្ងុយមែនតែនស្វាយនេះពិតជាឆ្ងាញ់ណាស់អាយតាតាមអាយយ៉ាមិចហើយសុំសាយអីសោអាយអាហឺអាយលោកមេព្រមនេះគឺជាស្វាយដែលធំហើយផ្អែមជាងគេនៅលើភ្នំផ្លែស្វាយប៉ុន្តែនៅជិតនោះគឺមានរោងចក្រដែលទើបតែសាងសង់រួចមួយស្វាយទាំងអស់នោះទទួលភាពកខ្វក់ពីបរិយាកាសបានធ្វើឲ្យស្វាយទាំងនោះប្រែប្រួលអស់ទៅហើយហើយបើសិនជាឯងញ៉ាំស្វាយប្រភេទនេះនោះគឺឲ្យឯងតែងតែសើចគឺដូចជាតាន់តាន់អំបញ្ញមិញអញ្ចឹងដើមឡើយគឺមិនចង់យកផ្លែស្វាយទាំងអស់នោះហើយមកបណ្ដោះនោះទេអាកំជិលឯងត្រូវតែតបពីពីនេះតទៅឯងមិនអាចសើចទៀតបាននោះទេស្ដាប់បានទេហាអាឬក៏ពីពីនេះទៅភាពរីករាយរបស់ខ្ញុំឡើងមានទៀតហើយអឺចាំមើលយើងរកពិធីបំបែកវាសិនណាអើឆាប់ហោមជួបបាយទៅឆាប់ហោមជួបបាយទៅអាអូនសម្លាញ់យើងមានរបស់ញ៉ាំហើយអូនគឺជាស្អីទៅឆាប់បាក់មើលមើលអូនសម្លាញ់បងលឺថាដំឡូងនេះអាចជួយបញ្ចេញធាតុពុលដូចតែបងចំណាយពេលអស់មួយថ្ងៃដើម្បីជីកដំឡូងនេះមកឲ្យអូនញ៉ាំអូនសម្លាញ់ហេអាយយមកចាប់ឈាមមិនបានទេកុំមកវិញឲ្យសោះសម្បាយចិត្តស្លាប់អើយមីភូមិចឹងលោកទុកចិត្តចុះខ្ញុំមិនធ្វើឲ្យលោកស្លាប់នោះទេអូរឿងកំផែងដែលខ្ញុំនិយាយឲ្យមិនធ្វើឲ្យសើចទេអឺល្អសើចអឺល្អសើចខ្លាំងណាស់អូយអាកំចិលគេសើចគ្រប់គ្នារឿងអីអញមិនសើចខ្ញុំសើចមិនចាញ់នោះទេថាម៉េច
ហ៊ាននិយាយថារឿងកំ្លែងដែលយើងនិយាយមិនល្អសាច់ផងហ៎ខ្ញុំអាកំជើយើងនឹងនិយាយរឿងកំ្លែងមួយដែលឲ្យឯងសាច់មិនឈប់ចាំមើលណាសត្វទីនសត្វកណ្ដាលកំពុងតែរត់ពួកគេរត់ទៅដល់កូនដែរទៅមួយក្នុងពេលដំណើរគ្នាសត្វទីហើយសត្វកណ្ដាលកំពុងតែរត់ពួកគេទាំងពីររត់ទៅដល់កូនដែរក្នុងពេលដំណើរគ្នាគណៈកម្មការសម្រាប់ឲ្យពួកគេបាយដល់ពេលរត់ឈ្នះចាស់ជីវិតរបស់យើងមានតិចយ៉ាងនេះណោះអើយយោហេតុអីបានជាជួងមកដល់សម្រាប់បានដូចបំណងគល់តែសោះអញ្ចឹងណោះហើយខ្ញុំពិតជាឯកោខ្លាំងណាស់ខ្ញុំនេះក៏ឯកោដែរហើយឆាជីវិតពិតជាវេទនាមែនវេទនាមែនឆាជីវិតអាអាជាមធាត់តើចចប្រផែអាយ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 ាអូនសម្លាញ់មានរបស់ញ៉ាំអូនខ្ញុំនិយាយច្រើនទៀតតើអាយោអាយោអូនសម្លាញ់ស្ដាប់បងនិយាយសិនហាមិនមែនដំឡូងទៀតទេដឹងហ៎ចង់បំលំភ្នែកខ្ញុំហ៎អូយហាកូនជីមបងថាឲ្យស្ដាប់បងនិយាយអត់ស្ដាប់ទេគិតពីសំពងយកសំពងចោលHahahaha
លឿនណាអូនសម្លាញ់ទុកចិត្តចុះមិនអីទេចាចាប់ប្រផេះមិនឲ្យលួចញ៉ាំមុនទេអូនសម្លាញ់ណាទុកចិត្តលើបងចុះខ្ញុំដឹងហើយថាបងមិនហ៊ានទេយើងអាចជៀមថតឯងនឹងមានបំណងអីដែលមិនទាន់សម្រេចទៀតបើមានបំណងអីផ្ដាំផ្ញើបានអេបំណងឯអឺអញ្ចឹងឯងមិនពេញបំណងជើងម្ដងទេស្ដាប់នឹងកផៃនឹងជើងនិយាយឯងស្ដាប់ម្ដងទេណាហើយយើងពិតជាស្ញប់ស្ញែងនឹងភាពរឹងរូសរបស់ឯងមែនអាសង្ហានិយាយរឿងកផៃយើងក៏ចង់ស្ដាប់ដែរណានិយាយទៅខ្ញុំតាមញ៉ាំមេបាយឯងមេបាយទៅការជាមួយនឹងខ្យងខ្ញុំមិនសុខចិត្តឆ្ងល់ថាខ្យងគេល្អជាងខ្ញុំណាមេបាយថាគេមានផ្ទះខ្លួនឯងមិនដូចពួកឯងទេផ្ទះខ្លួននៅលើដើមឈើគ្រប់ទីកន្លែងទាំងអស់ហើយជារឿងកផ្លែងបកាច់យកស្អីគ្មានសោចឲ្យមកកើតទុកឲ្យជើងនិយាយរឿងកផ្លែងល្អសោចឲ្យស្ដាប់វិញល្អជាងណាហើយខ្ញុំសុំមកលោកជាចោប្រផេះក៏មិននិយាយអីមិនបានទេយើងត្រូវតែនិយាយមានអាលងងម្នាក់វាច្រៀងនៅលើក្រែច្រៀងចោះច្រៀងឡើងគេត្រឡប់ខ្លួនហើយច្រៀងម្ដងទៀតហើយច្រៀងក៏ច្រៀងទៅចាំបាច់ត្រឡប់ខ្លួនធ្វើស្អីលងងមែនគេគឺចាក់កសែតចោះមកខាងហើយទៅទៅមកខាងទៀតលោកជាចោប្រផេះលោកចាប់ខ្ញុំអត់បានទេអុយអូនចាប់ប្រផេះបងបានជាហ៊ានលួចញ៉ាំផងហ៎អូនសម្លាញ់បងមិនបានលួចញ៉ាំទេគឺអាចឈាមធាត់ទៅវាហោះទៅដល់ខ្លួនឯងបងក៏ហក់ខ្ញុំចុះនៅដៃបងគឺស្អីគេអូនសម្លាញ់បងបងគឺណែអាយយសម្រាប់ការលោកមេភូមិមេភូមិអារដ្ឋានរមិនខិតកំចែនោះទេនៅក្នុងផ្ទះក៏មិនឃើញដែរកំចែតាអញណែណាទេមេភូមិខ្ញុំនៅទីនេះមែនហើយមេភូមិលោកសន្យាឲ្យថានឹងជួយខ្ញុំអើកំជិលឯងតែងជប់លៀមជប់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 